តើអ្វីទៅគឺជាបន្ទូលលៀបបន្ទូលលៀបមានវិធីធ្វើបែបណាខ្លះនិងមានផលប្រយោជន៍អ្វីខ្លះសម្រាប់ពួកយើងទាំងអស់គ្នាការបំទុះលៀបក៏បានជួយមួយផ្នែកធំសម្រាប់អ្នកដែលរិស្សីឡើងក៏ជួយបានអ្នកដែលរិស្សីកំពុងតែធ្លាក់ក៏យើងជួយបានដែរជាពិសេសសម្រាប់បងប្អូនអាជីវករដែលគាត់លក់ដូរជាប្រចាំអញ្ចឹងហើយពាក់ព័ន្ធនឹងការបំទុះលៀបបើសិនជាករណីយើងដឹងពីវិធីបំទុះលៀបឲ្យបានត្រឹមត្រូវទោះបីជារិស្សីយើងធ្លាក់ក៏យើងអាចធ្លាក់ដែរបន្ទុះលៀបក្រៅពីអាចធ្វើឲ្យយើងរីកចម្រើននិងមានបានប៉ុន្តែវាក៏អាចធ្វើឲ្យយើងក្របានដូចគ្នាប្រសិនបើយើងធ្វើមិនត្រូវតាមក្បួនខ្នាតហុងស៊ុយមិនមែនគឺជារឿងងប់ងល់ហុងស៊ុយគឺជារឿងដែលយើងអាចពិសោធន៍បានព្រោះនេះគឺជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រសូមទស្សនិកជនទាំងអស់គ្នាមកកាន់សប្តាហ៍ថ្មីនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រដែលយើងតែងតែមានវិធានការថ្មីៗពីមួយសប្តាហ៍ទៅមួយសប្តាហ៍ហើយក៏ជាប្រយោជន៍ជូនដល់បងប្អូនដែលតែងតែស្រឡាញ់និងគាំទ្រកម្មវិធីរបស់យើងអរគុណច្រើនស្វាគមន៍មកកាន់សប្តាហ៍ថ្មីជាមួយនឹងកម្មវិធីរបស់យើងតែងតែបង្ហាញជាមួយនឹងបាទវិធីសាស្ត្រជាច្រើនល្អៗតាក់ទងជាមួយនឹងវិធីហុងស៊ុយហើយនៅក្នុងសប្តាហ៍នេះក៏មាននៅប្រធានបទដ៏ល្អហើយពិសេសសម្រាប់ចែកជូនដល់ពុកម៉ែបងប្អូនរបស់យើងទាំងអស់គ្នាផងដែរដែលតាក់ទងជាមួយនឹងវិធីនៃការបំទុះលៀបទៅតាមធាតុនីមួយៗឲ្យហេងខ្លាំងទោះបីជាបងប្អូនរបស់យើងបាទមានរិស្សីមិនសូវជាល្អក៏នៅតែហេងបានដែរបាទមុននឹងឈានចូលដល់ប្រធានបទរបស់យើងនៅក្នុងសប្តាហ៍នេះយើងក៏មិនអាចខ្វះបានជាមួយនឹងវត្តមានរបស់ Master Nali របស់យើងជំរាបសួរជំរាបសួរគ្រូបាទប្រធានបទនេះនឹងជួយជួយមកចាប្រធានបទនេះគឺល្អខ្លាំងមែនតើខ្ញុំជឿថាសម្រាប់បងប្អូនគាត់មានចំណេះដឹងលើហុងស៊ុយយើងខ្លះគាត់ដឹងថាពាក្យថាបំទុះលៀបគាត់យល់ប៉ុន្តែបើសម្រាប់ទស្សនិកជនចាដែលគាត់អត់ទាន់បានឆ្លងកាត់ការរៀនឬក៏ធ្លាប់លើពីមុនមកទេគាត់កំពុងតែចង់ដឹងថាតើអីគេបំទុះលៀបហ្នឹងចាក៏ពិតធាតុបត់លើកយកមកនេះល្អមែនតើសប្រាយតើឃើញឈឺធាតុបត់ចាពួកអីនៅក្នុងសេដ្ឋកិច្ចបែបនេះគ្រប់គ្នាតែងតែមានបញ្ហារឿងហិរញ្ញវត្ថុអញ្ចឹងអ្នកដែលមានរិស្សីឡើងក៏មានបញ្ហាអ្នករិស្សីធ្លាក់ក៏មានបញ្ហាដែរចា៎នៅពួកដែលសាពាក់ព័ន្ធនឹងសេដ្ឋកិច្ចដែរចាអញ្ចឹងក្នុងកំឡុងពេលនេះបើសិននេះយើងនិយាយអំពីការបំទុះលៀបក៏បានជួយមួយផ្នែកធំសម្រាប់អ្នកដែលរិស្សីឡើងក៏ជួយបានអ្នកដែលរិស្សីកំពុងតែធ្លាក់ក៏យើងជួយបានដែរជាពិសេសសម្រាប់បងប្អូនអាជីវករដែលគាត់លក់ដូរជាប្រចាំបានន័យថាគាត់មានចំណូលជាប្រចាំបាទអញ្ចឹងនៅពេលដែលគាត់មានចំណូលជាប្រចាំគឺគាត់អាចឃើញលទ្ធផលលឿនជាងអ្នកដែលធ្វើការងារមន្ត្រីរាជការចាបាទចឹងហើយពាក់ព័ន្ធនឹងការបំទុះលៀបបើសិនជាករណីយើងដឹងពីវិធីបំទុះលៀបឲ្យបានត្រឹមត្រូវទោះបីជារិស្សីយើងធ្លាក់ក៏យើងអាចធ្លាក់ដែរបាទចាហើយជាពិសេសទៀតបើសិនជាករណីយើងចេះវោះតែគាត់ថាតិចតិចនៅក្នុងការបំទុះលៀបនេះបើសិនជាករណីយើងមិនចេះវោះទឹះបានត្រឹមត្រូវទេខ្ញុំអត់រីកមិនឲ្យធ្វើទេខ្ញុំមិនណែនាំឲ្យធ្វើទេបាទពួកដែលថាអីនៅពេលដែលយើងបំទុះលៀបកាលណាដែលយើងបំទុះលៀបហ្នឹងគឺមានទឹះគេទឹះឲ្យធ្វើថាតើទៅយើងទៅគោះទឹះណាចាហើយយកអីគោះអញ្ចឹងខ្ញុំឧទាហរណ៍ថាបើសិនជាក្នុងបន្ទប់យើងវាស់ទឹះនៅក្នុងបន្ទប់យើងហ្នឹងវាអត់ត្រូវទេវាស់មុំនៃដែលយើងត្រូវបំទុះលៀបហ្នឹងណាអត់ត្រូវទេអាហ្នឹងនៅពេលដែលយើងគោះគាត់អាចប៉ះសូន្យវិញពោះទឹះដែលហេងក្នុងធម្មតាពេលវេលាបំទុះលៀបគេហៅថាមានទឹះហេងហើយក៏មានទឹះសូយដែរអញ្ចឹងបើសិនយើងបំទុះលៀបនៅក្នុងទឹះហេងគឺយើងហេងតែចៃដន្យយើងទៅបំទុះអាទឹះសុយវិញអានេះយើងសុយអូចាអញ្ចឹងបានថាបើយើងអត់ដឹងទឹះយើងអត់ចេះវោះយើងអត់ចេះអីកុំគួរកុំធ្វើហ្មងចាពួកក្នុងនេះខ្ញុំមានឲ្យធីមការងារបរិញ្ញាបត្រដែរពាក់ព័ន្ធនឹងការវោះទឹះជាពិសេសនៅក្នុង app My Destiny
ក៏យើងមានវិធីវាស់ទឹះដែរមានវីដេអូវាស់ទឹះនៅក្នុង app My Destiny ក៏មានដែរបាទចាហើយនៅក្នុង app My Destiny គេមានថាការបំផ្ទុះលៀបការកតុនលៀបនៅទឹះណាទឹះណាអញ្ចឹងគេមានវីដេអូដើម្បីបង្រៀនពាក់ព័ន្ធនឹងឲ្យយើងធ្វើនឹងការបំផ្ទុះលៀបដូចគ្នាប៉ុន្តែចំណុចសំខាន់នៃការបំផ្ទុះលៀបកុំធ្វើតាមគ្នាចឹងយើងត្រូវដឹងថាមនុស្សម្នាក់ៗមានរិស័យខុសគ្នាអ្នកខ្លះក៏ត្រូវរិស័យគាត់ត្រូវធាតដីអ្នកខ្លះក៏រិស័យគាត់ត្រូវធាតទឹកអ្នកខ្លះក៏ត្រូវរិស័យធាតភ្លើងអញ្ចឹងអ្នកខ្លះត្រូវឈើអ្នកខ្លះត្រូវមេះអីចឹងណាប៉ុន្តែឧទាហរណ៍ថាពេលវេលាបំផ្ទុះលៀបចៃដល់ថ្ងៃហ្នឹងបំផ្ទុះលៀបសម្រាប់រិស័យដែលល្អជាមួយធាតដីតែដល់ទៅពេលអ្នកដែលរិស័យធាតផ្សេងក៏ត្រូវធ្វើដែរឮទៅថាហេងទៅធ្វើដែរបាទដល់ទៅពេលទៅធ្វើរិស័យខុសទឹះចឹងខុសទឹះកាលណាខុសទឹះគឺអត់បានផលទេអញ្ចឹងឧទាហរណ៍ថាបើសិនជាយើងចង់បំផ្ទុះលៀបយកហេងធ្វើមិនក៏ដោយយើងត្រូវដឹងថារិស័យយើងត្រូវធាតអីសិនដើម្បីឲ្យយើងដឹងថារិស័យយើងត្រូវមួយធាតអីលុះត្រាតែយើងយកថ្ងៃខែឆ្នាំនិងម៉ោងកើតយកមកគណនាចាដើម្បីការគណនាហ្នឹងគឺបើយើងមិនមែនជាចិនសាយើងគណនាអត់ចាញ់ទេត្រូវទេចាប៉ុន្តែនៅក្នុងនេះនៅក្នុង app My Destiny យើងបំពេញបានបាទយើងយកថ្ងៃខែឆ្នាំកណ្ដាត់ប៉ិតណាមិនថ្ងៃខែឆ្នាំកណ្ដាត់ក៏ដាក់ណាបាទខ្ញុំភ័យច្រើនខ្ញុំភ័យខ្លះគាត់ថាអីថ្ងៃខែហ្នឹងថ្ងៃខែនៅក្នុងអតញ្ញាណប័ណ្ណណាចាថ្ងៃខែតានិបានតែជាថ្ងៃខែដែលកើតពិតប្រអប់គេថាថ្ងៃខែហ្នឹងប៉ាម៉ាក់ខ្ញុំចេះតែដាក់មកតែមិនដឹងថាពិតឬមិនពិតអញ្ចឹងណាព្រោះសម័យប៉ុលពតអត់ដឹងថាថ្ងៃទីប្រហែលពិតប្រកបទេតែដល់ពេលចូលគេធ្វើសភៅគ្រួសារគេដឹងមានថាអ្នកណាកើតថ្ងៃអីថ្ងៃអីគាត់ចេះតែដាក់មកអញ្ចឹងគេកាលណាចេះតែដាក់មកថ្ងៃខែឆ្នាំកណ្ដាលខុសអញ្ចឹងដល់ពេលថ្ងៃខែឆ្នាំកណ្ដាលខុសការគណនាមកក៏ខុសដូចគ្នាដែរអាហ្នឹងជាបញ្ហាអញ្ចឹងបើសិនជាករណីយើងចង់បំផ្ទុះលៀបលុះត្រាតែយើងដឹងថាយើងនឹងកើតថ្ងៃខែអីឲ្យច្បាស់សិនដល់ពេលយើងកើតថ្ងៃខែឆ្នាំម៉ោងឲ្យច្បាស់ជាពិសេសម៉ោងកើតណាបាទបាទតែភ្លេចម៉ោងមួយទៀតដល់គណនាមិនទេចាអញ្ចឹងចំណុចហ្នឹងបើកាលណាយើងចង់ដឹងថារិស័យយើងត្រូវមួយជាមួយនឹងធាតអីយើងត្រូវយកថ្ងៃខែឆ្នាំម៉ោងកើតរបស់យើងបំពេញចូលក្នុង app My Destiny បំពេញក្នុង app My Destiny គឺយើងបានពេលរួចហើយតន្ត្រីចេញមកថាធាតត្រូវការរបស់យើងធាតអីស្គាល់ធាតខ្លួនឯងហើយធាតត្រូវការធាតខ្លួនឯងអត់សំខាន់ទេធាតខ្លួនឯងគឺទៅធាតដែលសម្រាប់យើងទៅកណនាចាតែធាតត្រូវការវាជាធាតដែលសំខាន់សម្រាប់យើងបើអ្វីដែលយើងចង់បានគឺចង់ដឹងថាធាតត្រូវការរបស់យើងជាអីបាទពួកឧទាហរណ៍ថាអ្នកខ្លះគាត់កាត់ចំថ្ងៃធាតឈើប៉ុន្តែរិស័យក៏អត់ត្រូវមួយឈើទេចាចាអញ្ចឹងចំណុចសំខាន់មិនមែនថាយើងកាត់ថ្ងៃធាតអីសំខាន់ទេយើងត្រូវការធាតអីអានឹងបានជាធាតសំខាន់របស់យើងអូបានចាអញ្ចឹងខ្ញុំឧទាហរណ៍ថាកាលណាយើងបំពេញថ្ងៃខែឆ្នាំកណ្ដាលនឹងម៉ោងកើតឲ្យដាក់ក្នុង App My Destiny មកគេចេញរេស្តាមកឲ្យថាប្រភេទរិស័យយើងប្រភេទរិស័យរឹងឬខ្សោយចាហើយធាតត្រូវការយើងជាធាតអីអញ្ចឹងក្នុងនេះគេអាចមានត្រូវ2ធាតអ្នកខ្លះក៏អាចត្រូវ3ធាតអញ្ចឹងណាអញ្ចឹងទៅពេលយើងបំទុះលៀបគឺយកថ្ងៃដែលធាតត្រូវការរបស់យើងអញ្ចឹងថ្ងៃដែលធាតត្រូវការរបស់យើងទៅពេលថ្ងៃបំទុះលៀបបើសិនជានៅក្នុង App My Destinyគឺមានគេបរោះឲ្យយើងគេប្រាប់ឲ្យយើងលោតចេញឲ្យឃើញចានៅពេលដែលយើង register នឹងហើយដល់ពេលដល់ថ្ងៃបំទុះលៀបត្រូវធាតយើងគឺគេផ្ចាឲ្យយើងឃើញមកខ្ញុំប្រាប់ឃើញលោតឲ្យឃើញមិនដាអត់ចេះអត់ចេះបំទុះលៀបចាចាហ្នឹងគឺនេះជាបញ្ហាបើថាគេយកលុយមកឲ្យមកផ្ទះហើយតែយើងអត់ចេះអត់បើកស្វាយយកហ្នឹងចាំថ្ងៃនេះយើងប្រកាសឲ្យមានប្រតិបត្តិនឹងឡើងដើម្បីបងប្អូនបានទាញប្រយោជន៍ពីរបៀបបំទុះលៀបចានៅក្នុងហ្នឹងងាយទេបើសិនជាយើងករណីយើងចង់បំទុះលៀបទី1យើងត្រូវដឹងថាក្នុងផ្ទះរបស់យើងតើបន្ទប់ណាដែលបន្ទប់មាន4ជ្រុងអត់មានមុំផតបានន័យថានៅក្នុងបន្ទប់អត់មានបន្ទប់ទឹកផតនៅខាងក្នុងនៅស្រុកយើងភាគច្រើនធ្វើបន្ទប់ហើយមានធ្វើបន្ទប់ទឹកក្នុងហ្នឹងបាទបាទចាអញ្ចឹងនៅក្នុងមុំបន្ទប់ទឹកហ្នឹងអាហ្នឹងគេហៅមុំផតតើតែយើងនៅសម័យឥឡូវសុទ្ធតែមានបន្ទប់ទឹកនៅក្នុងបន្ទប់គេចាអាហ្នឹងគេហៅមុំផត
ចឹងអ្វីដែលថាមិនមែនថាយើងធ្វើមិនបានមិនមែនថាយើងវោះមិនបាននេះបើកាលណាយើងមានមុំផត់យើងត្រូវមានតិចនិចនឹងរងខោវោះហើយយើងវោះរមមុំឃើញអត់តែបើសិនជា4ជ្រុងយើងស្រួលវោះគ្រូឧទាហរណ៍នៅផ្ទះយើងកន្លែងណាខ្លះអាចថាមាន4ជ្រុងអត់មានមុំផត់មិនមែនថានៅក្នុងបន្ទប់យើងអត់ទាំងអស់ណាអត់ឃើញអត់ឃើញមើលមិនមែនមានមកបន្ទប់ជួនកាលមិនមែនទេមិនមែននៅក្នុង master bedroom ទេជាតែក្នុងបន្ទប់មួយតូចទប់កូនទប់អីក៏មានដែរ4ជ្រុងមិនអត់ទេបាទបន្ទប់ភ្ញៀវបន្ទប់ភ្ញៀវតែបន្ទប់ភ្ញៀវតែ4ជ្រុងចាខ្លាចតែមិនមែន4ជ្រុងមិនមែនបានន័យថាមិន4ជ្រុងក៏យើងធ្វើបានដែរតែអ្វីដែលខ្ញុំបារម្ភខ្ញុំខ្លាចការវាស់ទឹកខុសចាអញ្ចឹងបើសិនជាការវាស់ទឹកខុសការបំទុះលៀបក៏ខុសដូចគ្នាប៉ុន្តែបើសិនជាយើងមានតិចនិចថាអូខេមានមុំផតនៅខាងក្នុងបន្ទប់មែនប៉ុន្តែយើងអាចវាស់ទឹះត្រូវអានឹងយើងអាចធ្វើបានដូចគ្នាទេបាទគាត់ថាដល់ពេលខ្ញុំរីកមិនខ្ញុំចង់ឲ្យឃើញបន្ទប់4ជ្រុងព្រោះដោយសារយើងងាយនឹងវាស់អូបាទចាអរគុណច្រើនអញ្ចឹងត្រង់ចំណុចនេះទស្សនិកជនតាមដានបន្តទៀតថាតើយើងត្រូវរកទីតាំងកន្លែងណាមួយឥឡូវយើងនិយាយពីបន្ទប់ដែលយើងរកឃើញឲ្យ4ជ្រុងសិនសម្រាប់បន្ទប់ដែលមានមុំផតមានអីចាំយើងស្ដាប់បន្តទៀតនៅវគ្គបន្តចាបន្តនេះកម្មវិធីសូមពេលវេលាសម្រាប់បន្តិចសិនMy Destiny វាសនាខ្ញុំជាអេផុងស៊ុយបែបវិទ្យាសាស្ត្រដែលលោកអ្នកអាចតាមដានរាសីប្រចាំថ្ងៃរបស់លោកអ្នកតាមរយៈការទស្សន៍ទាយក្បួនប៉ាជឺការទស្សន៍ទាយលេខសាស្ត្រនិងវាស់ទិសត្រីវិស័យជាដើមប៉ាជឺគឺជាក្បួនទស្សន៍ទាយបែបវិទ្យាសាស្ត្រអាចឲ្យលោកអ្នកដឹងពីទួលរាសីទាំង8និងដំណើរជីវិតរាសីចុះឡើងផងដែរលោកអ្នកក៏អាចធ្វើការទស្សន៍ទាយលេខទូរស័ព្ទលេខផ្ទះលេខរថយន្តនិងលេខធនាគារបានផងដែរចំណែកឯត្រីវិស័យវិញប្រើសម្រាប់វាស់ទិសហេងនិងទិសឆុងសូមដោនឡូតឥឡូវនេះ App My Destiny វាសនាខ្ញុំស្វាគមន៍ជាបន្តជាមួយនឹងកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រនេះថាវគ្គមុនលោកអ្នកស្ថិតជាជក់ចិត្តដូចអារម្មណ៍ខ្លាំងមែនទែនតាក់តងជាមួយនឹងប្រធានបទដ៏មានអត្ថប្រយោជន៍បាទតាក់តងជាមួយនឹងវិធីនៃការបំទុះលៀបឲ្យហេងហើយកាពីវគ្គទី1គឺអ្នកគ្រូបានបកស្រាយហើយសម្រាប់បងប្អូនរបស់យើងទាំងអស់គ្នាបើសិនជាមានបន្ទប់ដែលមានមុំផតឬក៏មានបន្ទប់ទឹកនៅក្នុងបន្ទប់គួរតែមានការវាស់អង្សាឲ្យបានច្បាស់លាស់ហើយនឹងត្រឹមត្រូវក្នុងការដែលបំទុះយកហេងបាទសម្រាប់អ្នកគ្រូមានអ្វីចង់បន្ថែមទៀតទេអ្នកគ្រូមានច្រើនមានច្រើនទៀតនិយាយរួមទៅមិនមែននៅសុកសុកនៅឃើញថាឃើញគេបំទុះលៀបបានលៀបចាបានទ្របបានធន់ធ្វើតាមគេអត់ទេអញ្ចឹងត្រូវហៅទឹះឲ្យប្រកាសសិនអញ្ចឹងហ្នឹងគឺសំខាន់ទីមួយយើងត្រូវមើលថាយើងចេះវាស់ទឹះអត់ទឹះមុនដើម្បីយើងវាស់ទឹះបានលុះត្រាតែបើសម្រាប់អ្នកដែលមិនមែនជាចិនសាយបាទខ្ញុំរីកមិនឲ្យទៅរកបន្ទប់ដែលមាន4ជ្រុងបាទយើងឲ្យវាស់បានតែបើសិនជាបន្ទប់កាណាយើងមានមុំផតបើយើងមិនមែនជាចិនសែខ្ញុំឃើញ10ស្ទើរតែទាំង10រោចំណុចកណ្ដាលអត់ឃើញអញ្ចឹងរោមុំដែលយើងបំទុះលៀបហ្នឹងអត់ឃើញទេធ្វើទៅអត់បានប្រយោជន៍ចាដល់ពេលមិនបានប្រយោជន៍ទេធ្វើទៅសួយធ្វើដើមព្រោះអីបើតែថាវោះខោបានន័យថាយើងអត់បានទៅបំទុះចំទឹះហេងទេយើងទៅបំទុះចំទឹះសួយវិញអញ្ចឹងទៅបំទុះចំទឹះសួយទុះហើយព្រឿងហ្មងសួយលើដើមហ្នឹងអញ្ចឹងកន្លែងហ្នឹង
្យ័ត្នខ្លាំងចាប្រយ័ត្នប្រយ័ត្នខ្លាំងអញ្ចឹងបានចំណុចហ្នឹងបានខ្ញុំឲ្យខាងធីមការងារគាត់ធ្វើវីដេអូសម្រាប់ធ្វើពិធីបំពុះលៀបថារបៀបបំពុះលៀបបែបណាធាតទឹកសម្រាប់រិស្សីដែលរិស្សីត្រូវធាតទឹកទៅបំពុះលៀបបែបណាអញ្ចឹងនៅក្នុងករណីនេះខ្ញុំនឹងបកស្រាយប៉ុន្តែអាចនឹងយកវីដេអូដែលយើងបានធ្វើហើយនឹងទៅបញ្ចូលជាមួយបានដែរចាបានគ្រូចាពួកអីកាលណាបំទុះលៀបយើងត្រូវដឹងសិនថាតើរិស្សីយើងមួយត្រូវនឹងធាតអីយើងយកធាតដែលយើងត្រូវការចាអញ្ចឹងបើយើងបំពេញថ្ងៃខែឆ្នាំកំណត់នៅក្នុង App My Destiny ហើយយើងទៅមើលនៅក្នុងធាតត្រូវការយើងជាធាតអីនៅនេះគេនឹងបង្ហាញថាធាតត្រូវការជាធាតអីចឹងនៅក្នុងហ្នឹងយើងចាំមើលថាតើធម្មតានៅពេលយើងកិរិយាដើម្បីបំទុះលៀបយើងមិនមែនជាចិនសាយយើងកិរិយាបានទេប៉ុន្តែនៅក្នុង App My Destiny គេបំពេញឲ្យយើងមកគេកិរិយាឲ្យយើងហើយគេផ្ញើសារឲ្យយើងប្រាប់ថាថ្ងៃទីប្រហែលបំទុះលៀបធ្វើបានចាគេហៅកន្ទុះកន្ទុះលៀបហ្នឹងណាចាអញ្ចឹងឧទាហរណ៍ថាបើយើងបំពេញមករិស្សីយើងត្រូវមួយធាតទឹកអញ្ចឹងឲ្យតែថ្ងៃកន្ទុះលៀបបំទុះលៀបធាតទឹកហ្នឹងគឺគាត់ដាក់អាប់នឹងឡូតមកឲ្យយើងថាបន្ទុះលៀបថ្ងៃណាទឹះណាយកអីគោះអីអញ្ចឹងណានៅក្នុងគេប្រាប់ហ៎អញ្ចឹងនៅខ្សិនជាករណីរិស្សីយើងត្រូវជាមួយធាតទឹកងាយស្រួលទេត្រូវមួយធាតទឹកបានន័យថាយើងទៅគោះឧទាហរណ៍ថាថ្ងៃហ្នឹងហេងសម្រាប់រិស្សីធាតទឹកគេបើបន្ទុះលៀបធាតទឹកគឺនៅទឹះខាងជើងអញ្ចឹងនៅទឹះខាងជើងហ្នឹងឧទាហរណ៍ថាគេត្រូវឲ្យយក10ទឹកគោះបានន័យថាយើងត្រូវយកអីគេយកប្រភេទដឹកពោះសមឬពោះស្លាប់ព្រាទៅគោះ10ទឹកនៅក្នុងទឹះខាងជើងហើយប៉ុន្តែនៅពេលដែលយើងគោះហ្នឹងគឺយើងដើរទៅនឹងក្នុងចិត្តអញ្ចឹងបន្ទប់យើងនៅក្នុងសូនទឹះខាងជើងហើយបែរមុខទៅអញ្ចឹងមិនមែនបែរមុខចេញក្រៅទេបានន័យថាមុខយើងហ្នឹងគឺបែរទៅទឹះខាងជើងបើថាទឹះសូនអង្សាអញ្ចឹងណាណានៅក្នុងកឡោនសូនអង្សាឬ355ឬក៏300ឬក៏អង្សាលេខ5អីហ្នឹងអាហ្នឹងបាក់ទាំងអស់អៀងតិចតួចក៏អីដែរចាអញ្ចឹងមុខយើងគឺធ្វើម៉េចបាក់ទៅទឹះខាងជើងបានន័យថាដើរពីទឹះត្បូងទៅចាបាក់ទៅទឹះខាងជើងអត់ថាតែ4ជ្រុងបន្ទប់យើង4ជ្រុងអញ្ចឹងណាយើងដើរទៅដល់គៀនអញ្ចឹងហ្មងមុខយើងបាក់ទៅអញ្ចឹងមិនមែនមុខយើងបាក់ចូលក្នុងទេអញ្ចឹងមុខយើងបាក់អញ្ចឹងអត់ថាគោះទឹកយើងគោះដាក់គោះចាដាក់ពីមុខយើងពឹងយកលោហៈយកមកគោះជាមួយមកពឹងមកអាហ្នឹងហាដល់ពេលដែលយើងគោះហ្នឹងអារម្មណ៍យើងចង់បានអីគេខ្ញុំចង់ឲ្យលក់ដូរដាច់ខ្ញុំចង់ឲ្យបានការងារនេះអញ្ចឹងយើងបួងសួងទៅបួងសួងម្ដងមួយប្រាថ្នាមួយឬក៏ពីរបានហើយកុំឲ្យដល់អានេះក៏ប្រាថ្នាអានោះក៏ប្រាថ្នានិងប្រាថ្នាមួយណាជាងការដាក់ម្ដងប្រាថ្នា5ប្រាថ្នា10ប្រាថ្នាអីចឹងក៏អត់ទេអញ្ចឹងនិយាយថាបើយើងចង់ឲ្យលក់ដូរដាច់យើងបបទុះថាសុំឲ្យលក់ដូរដាច់ហើយបើយើងចង់ឲ្យការងារណាមួយជោគជ័យយើងរំទុះថាជោគជ័យដល់ពេលយើងរំទុះហើយយើងដាក់ចិត្តធ្វើការងារហ្នឹងទៅមិនរំទុះហើយគេងទេអត់តាណាអត់ជួបអីបន្ទូសាប់អត់អីណានឹងអត់ទេចាយើងថាស្មងស្មាតហើយគណៈគោះម្ដងឬក៏ម្ដងក៏បានគោះមួយម៉ោងរយៈគោះជាប់គ្នារយៈពេលមួយម៉ោងពឹងមិនមែនគោះមួយមួយឈោះគោះមួយម៉ោងមួយអញ្ចឹងអត់បាច់ឈោអីគួយគោះចាគួយគោះទៅពឹងអញ្ចឹងណាបាទគោះដូចស្ដាប់ទៅណាគោះដូចសមាធិដែរដូចសមាធិគាត់ថាយើងគោះមិនមែនយើងទៅគោះទៅតែប៉ុណ្្នេះឲ្យអត់លឺណានេះអាចចេះគឺអត់បានផលតែគោះឲ្យលឺហ្មងពឹងបាទចាណាហ្នឹងបើគោះទឹកអត់សូវលឺទេតែបើគោះកណ្ដឹងមិនលឺតែគោះចូលមកឧបករណ៍ដែលគោះបានតើតាជាលោហៈយើងមើលថាបើទឹកបើថាបើផ្ទុះលៀបធាតទឹកគឺយើងប្រើ10ទឹកជាមួយនឹងលោហៈយកមកគោះយកលោហៈមកគោះទឹកចាគោះពឹងអញ្ចឹងទៅតែដល់ពេលបើធាតមាសគឺយើងយកលោហៈគោះលោហៈបាទចាលោហៈគោះលោហៈយើងមានខ្មោះយើងដាក់ខ្មោះទៅអូបាទគោះលោហៈទាំងពីរអាចស្លាប់ព្រីជាមួយស្លាប់ព្រីបានប៉ុន្តែវាលឺតិចអញ្ចឹងលុយបានមកតិចតែគ្នា
អញ្ចឹងមានន័យថាការគោះកាន់តែលើកាន់តែលើកាន់តែរញ័រកាន់តែហេងចាគោះបើយើងអស់មកថាយើងត្រូវការធាតដីធាតដីយកឲ្យថ្មថ្មអាថ្មថ្មតាប់ទឹកជ្រោះហ៎មូលមូលដល់ឡងឡងយកមកគោះគ្នាដុំអត់អីបានទេដុំអត់គោះបែកខ្លាចគោះទៅបែកបើអត់ទៅសលេងចាដុំអត់គោះទៅបែកព្រោះអីវាប្រហោងបាទតែបើដុំថ្មវាតាន់យកទៅគោះពឹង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 បើត្រូវការធាតឈើធាតឈើយកឈើគោះឈើភ្លើងក៏ឈើគោះឈើដែរចាគោះឲ្យធាតខ្លាញ់ខ្ញុំចាយអស់ហើយប៉ុន្តែនៅពេលដែលយើងគោះហ្នឹងគឺសំខាន់គឺសមាធិមែនណាដៃបាជាងគោះដៃបាជាងគោះចុចលេង TikTok លេង TikTok លេង Facebook ហ្នឹងណាអញ្ចឹងគេសាប់គោះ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 ទូរស័ព្ទ Facebook TikTok គោះគោះគោះឡើងតែនិយាយដើមគ្នាអានឹងបានមកគឺអាចនិយាយដើមគ្នាហ្នឹងអត់ប្រយោជន៍ចាអញ្ចឹងយើងចង់បានអីយើងគិតរឿងហ្នឹងបាទហ្នឹងអមអ្នកគ្រូចុះដូចអាប់ខ្ញុំខ្ញុំឃើញលោតមករហូតកតុនលៀបហ្នឹងហ្នឹងដោយការឲ្យលៀបការគោះហ្នឹងដោយសារយើងកាលថ្ងៃនឹងខែឆ្នាំនឹងត្រូវតែមានច្រើនដងកាលណាយើងបំពេញថ្ងៃខែឆ្នាំកណាត់យើងត្រូវអាប់គិគណនីឲ្យត្រូវគឺគេផ្ញើឲ្យយើងមកឲ្យថាថ្ងៃទីប្រហែលយើងមកផ្ទុះលៀបនៅទិសណានោះគេ detail ឲ្យយើងហ្មងថាអត់ចេះឥឡូវចូលនេះឲ្យខ្ញុំចេះគាត់ឃើញលោរហូតហើយឃើញកូនសុខផ្សេងគាត់និយាយប្រាប់ដែរថាសាណាចេះពីរបៀបទូលៀបបានអត់តន់ផងទូលៀបហ្នឹងបើករណីរិស័យឧទាហរណ៍ថាខែហ្នឹងបើខែហ្នឹងយើងសួយបានខែហ្នឹងយើងសួយសັບតែខែហ្នឹងមានថ្ងៃហេងយើងតែគេប្រាប់ថាបំផ្ទុះលៀបអញ្ចឹងយើងទៅបំផ្ទុះលៀបទៅអាខែសួយហ្នឹងយើងអត់សួយទេគឺជួយឲ្យយើងហេងវិញអាហ្នឹងអញ្ចឹងអូវិញតែសំខាន់ឲ្យតែយើងហ្នឹងដឹងរបៀបវាស់ឡើយឲ្យមានរបៀបវាស់ដាក់មកលើដើមតែគ្រូខ្ញុំមានចំណល់មួយតាក់តងជាមួយនឹងរឿងបន្ទប់បន្ទប់បើសិនជាបន្ទប់ហ្នឹងមានតែជញ្ជាំងសងខាងឆ្វេងស្ដាំប៉ុន្តែខាងមុខខាងក្រោយដហលហេវតែយើងអាចអនុវត្តជាមួយនឹងការបំផ្ទុះលៀបនឹងបានអត់ឬក៏មិនអាចគ្រូអញ្ចឹងអញ្ចឹងលហលហេវអាហ្នឹងមិនគេហៅជាបន្ទប់មិនបន្ទប់ផងអត់មានភាពបិទចិត្តផងគ្រូគាត់មានភាពបិទចិត្តចាដូចផ្ទះបរិយឥឡូវយើងមិនចូលទៅគេមានបន្ទប់ទទួលភ្ញៀវថានៅឆ្វេងដៃហើយវាទៅក្រោយទៀតកន្លែងយើងញ៉ាំបាយហើយច្រានបាយខ្ញុំអត់រីកមិនអីចឹងគាត់បែបហ្នឹងគាត់បានទេសូមឲ្យជាបន្ទប់កាន់តែតូចកាន់តែល្អបន្ទប់តូចឥទ្ធិពលទៅពេលបំផ្ទុះគឺបានលឿនជាងបន្ទប់ធំព្រោះតើតូននឹងការបំផ្ទុះលៀបនេះហ่ะគឺជួយយើងបានច្រើនជាពិសេសសម្រាប់បងប្អូនជីវករដែលលក់ដូរនៅតាមផ្សារលក់ដូរជាប្រចាំចាអញ្ចឹងទៅបើសិនជាឧទាហរណ៍ថាក្នុងមួយខែគាត់មាន2ថ្ងៃឬក៏3ថ្ងៃដែលឯងផ្ទុះលៀបអញ្ចឹងណាគាត់បំផ្ទុះលៀបទៅដើម្បីអីក្នុងខែដែលគាត់ធ្លាក់ក៏គាត់ហេងដែរចាអញ្ចឹងទៅពេលបើសិនជាគាត់លក់ដូរប្រចាំខែសូមឲ្យខ្ញុំលក់ដូរដាច់យកមួយម៉ោងគោះទៅបើចង់មួយម៉ោងកន្លះក៏មួយម៉ោងកន្លះទៅតែមិនបាច់12ម៉ោងទេទៅចាំមួយម៉ោងទៅមួយម៉ោងកន្លះហ្នឹងយើងគោះហើយអារម្មណ៍យើងគិតអីយើងចង់បានអីអាហ្នឹងវានឹងមកហើយចាតែបាត់រឿងលក់ដូរនៅអាជីវកម្មហ្នឹងជាប់បញ្ហាបញ្ហាផ្សេងហាបានទេអ្នកគ្រូស្នេហាអានឹងគេរឹកអេអានឹងរឹកស្នេហាផ្សេងខ្ញុំសួរអ្នកគ្រូនឹងអត់បានទេបានតែជីវកម្មហ្នឹងហើយចាអរគុណចាអ្នកគ្រូសម្រាប់ការបង្ហាញរឹកស្នេហាមិនមែនបានទេរឹកស្នេហាបានប៉ុន្តែរឹកបុគ្គលតាមបុគ្គលក្នុងអាប់គេអត់បានកណនីឲ្យអានឹងទេកណនីឲ្យតែតទៅនឹងលុយកាក់ចាអរគុណអ្នកគ្រូអរគុណប្រិយមិត្តទាំងអស់គ្នាប្រធានបងថ្ងៃនេះគឺថាមានប្រយោជន៍ខ្លាំងមែនទែនដល់យើងទាំងអស់គ្នាដែលជាអ្នកទស្សនាអរគុណណាជួយជួយជួបគ្នានៅវគ្គក្រោយបន្តទៀតពេលនេះសូមពេលវេលាសម្រាប់បន្តិចសិនMy Destiny វាសនាខ្ញុំជាអេផុងស៊ុយបែបវិទ្យាសាស្ត្រដែលលោកអ្នកអាចតាមដានរាសីប្រចាំថ្ងៃរបស់លោកអ្នកតាមរយៈការទស្សន៍ទាយក្បួនប៉ាជឺការទស្សន៍ទាយលេខសាស្ត្រនិងវាស់ទិសត្រីវិស័យជាដើមប៉ាជឺគឺជាក្បួនទស្សន៍ទាយបែបវិទ្យាសាស្ត្រអាចឲ្យលោកអ្នកដឹងពីទួលរាសីទាំង8និងដំណើរជីវិតរាសីចុះឡើងផងដែរ
លោកអ្នកក៏អាចធ្វើការទូទាយលេខទូរស័ព្ទលេខផ្ទះលេខរថយន្តនិងលេខធនាគារបានផងដែរចំណែកឯត្រីវិស័យវិញប្រើសម្រាប់វាស់ទិសហេងនិងទិសឆុងសូមដោនឡូតឥឡូវនេះអេប My Destiny វាសនាខ្ញុំបាទខ្ញុំបន្តជាមួយនឹងកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រស្វាគមន៍មកកាន់វគ្គទី3បាទបងប្អូនរបស់យើងបានដឹងច្រើនមកហើយចាក់តងជាមួយនឹងវិធីនៃការបំផ្ទុះលាបសុវ័យចិត្តដល់ហើយបាទសុវ័យចិត្តមែនតើបាទមួយវិញទៀតអ្នកគ្រូខ្ញុំមានចំណល់តាក់តងជាមួយនឹងកតុនលាបកតុនលាបហើយនឹងការបំផ្ទុះលាបហ្នឹងដូចគ្នាឬក៏យ៉ាងណាដែរអ្នកគ្រូចាកតុនលាបនិងការបំផ្ទុះលាបតែមួយតែមួយទេចាបាទតាមការពេញនិយមហៅរបស់យើងអ្នកចាកតុនលាបនឹងការប៉ិតជាពាក្យកម្មសិទ្ធិបញ្ញាបាទតែដល់ពេលបើយើងប្រើបំផ្ទុះលាបមកទៅវាលយយើងបាទចាចាអរគុណច្រើនចឹងមិញទាំងរបៀបហោទើចាទាំងឧបករណ៍ដែលយើងអាចចាធ្វើកតុនលាបបានដូចជាអ្នកពូបានជំរាបជូនអស់ហើយប៉ុន្តែឥឡូវចង់សួរឲ្យអ្នកពូបន្ថែមទៀតកន្លែងដែលថាបើស្នេហ៍យើងធ្វើទៅវាខុសយើងបែរជានាំឲ្យយើងសុយអីវិញចឹងយើងត្រូវប្រយ័ត្នខ្លាំងប្រយ័ត្នបើសិនជាករណីយើងវាស់ខុសដល់ពេលដែលយើងបំផ្ទុះលាបទៅគឺធ្វើយើងសុយចាចឹងដល់ពេលតែធ្វើយើងសុយតោះលើយើងលាងសុយចាញ់បើយើងអត់លាងសុយចាញ់ទេយើងសុយ3ខែទៅ1ខែចាអញ្ចឹងបើសិនជាឧទាហរណ៍ថាយើងបំផ្ទុះលាបទៅយើងខុសវិញឆាប់ដើមលាងសុយបាទហើយយើងរើសវេលាម្ដងទៀតដើម្បីបំផ្ទុះលាបធ្វើឲ្យត្រូវហើយជាធម្មតានៅពេលបំផ្ទុះលាបតាមរស័យនីមួយៗគឺធ្វើខុសៗគ្នាចឹងខ្ញុំឧទាហរណ៍ថាមិញខ្ញុំឧទាហរណ៍រឿងធាតុទឹកធាតុទឹកគឺយើងយកដែកគោះក្នុងជាមួយនឹងទឹកចាបាទដល់លោហៈគោះមួយទឹកបាទតែដល់ពេលយើងបំផ្ទុះលាបធាតុមាសគឺយើងយកលោហៈគោះលោហៈបើណាជាដែកជាស្ពាន់ជាអីក៏បានដែរបើជាធាតុល្អជាខ្មួសនឹងខ្ញុំប្រើខ្មួសមកមួយដល់មកពឹងពឹងឡង់មកទៅវិញបាទពេលគោះហើយងើងលឹកជាមិនមែនតែគោះធ្វើតិចតិចខ្លះតែគេលឺអត់ទេបាទបាទគឺគោះតែបើថាបើនៅកន្លែងនៅកាឋានវិញខ្ញុំមិនមើលមានអីគេអាគេហៅយ៉ាន់ឡានហ៎ចាយ៉ាន់ឡានគោះអញ្ញោដាក់ពើមកកាពីតឡានយ៉ាន់តែចោលហ្នឹងអានឹងលឿនហ្មងហើយលៀបធំៗហ្មងនឹងអញ្ចឹងអញ្ចឹងនិយាយថាសំឡេងនៃការគោះកាន់តែលឺកាន់តែហេងគោះកាន់តែតិចលុយកាន់តែតិចគោះកាន់តែលឺខ្លាំងលុយកាន់តែខ្លាំងហើយបានផងកាន់តែលឿនអានឹងពាក់ព័ន្ធនឹងការបំទុះលៀបខ្លះក៏គោះគោះទៅតិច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 ប៉ប៉ប៉ដូចអាគោះតឡោកហ្នឹងតិចតិចតិចអានឹងមកបានតែតិចតិចដូចគ្នាតែបើយើងគោះលួយមួមខ្លាំងលាបមកក៏ខ្លាំងធំធំដែរអាហ្នឹងពាក់ព័ន្ធនឹងការបំទុះលាបនេះបើន័យថាយើងអាចពិសោធន៍បានដូចគ្នាបើសិនជាករណីយើងរើសមានថ្ងៃខែពិតប្រាកដហើយយើងធ្វើទៅសាកល្បងមើលប៉ុន្តែសំខាន់ដូចខ្ញុំនិយាយចឹងថាធ្វើមិនក៏ដោយសុំឲ្យវាស់ទឹះឲ្យត្រូវបើវាស់ទឹះមិនត្រូវសុយក៏បន្តខ្ញុំហ្នឹងអញ្ចឹងប៉ុន្តែក្នុងហ្នឹងគឺខ្ញុំមានបានធ្វើវីដេអូដើម្បីបរៀនហើយឯងរបៀបធ្វើបិចបិចចឹងណាចាអរិហតថាមិញនេះខ្ញុំនិយាយថាធាតុមាសធាតុមាសគឺយើងប្រើលោហៈនិងលោហៈគោះគ្នាចាអមសិនជាការគោះនៅក្នុងបន្ទប់កេងគឺខ្ញុំរីកមិនឲ្យគោះក្នុងលំហគោះក្នុងលំហគោះបែបណាឧទាហរណ៍ថានេះវាជាដបទឹកបើគោះក្នុងលំហគឺយើងអត់ដាក់នឹងដីទេគោះក្នុងលំហបើនេះថាបាទនេះជាលោហៈអញ្ចឹងយើងគោះចាហើយដាក់មុខយើងគោះអញ្ចឹងចាតែបើសិនជាមុខផ្ទះវិញបើចៃដន្យរើកដែលយើងត្រូវគោះហ្នឹងគឺនៅចំមុខផ្ទះវិញមុខផ្ទះយើងបាទគាត់ថាអូគោះនៅទិសខាងត្បូងចំមុខផ្ទះផ្ទះយើងបែរត្បូង
ឧទាហរណ៍ខ្ញុំឧទាហរណ៍ឆ្នាំនេះមិនគោះនៅដំបងទេណាហើយខ្ញុំឧទាហរណ៍ទៅជើងចាស់ថាប្រសិទ្ធធាតទឹកបើផ្ទះរបស់យើងបែរទៅទិសជើងកាលណាគោះអញ្ចឹងយើងទៅគោះមុខផ្ទះបដហើយគោះមុខផ្ទះគឺអត់គោះលំហឯងគោះនឹងដីហ្មងមុខផ្ទះគោះនឹងក្រោមុខផ្ទះហ្មងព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 ងនៅមុខផ្ទះមកបានន័យថាហេងទាំងអ្នកនៅផ្ទះនៅផ្ទះជាមួយហេងទាំងផ្ទះហេងទាំងខ្លួនយើងតែបើសិនជាផ្ទះយើងបែរទិសផ្សេងអញ្ចឹងយើងគោះនៅក្នុងបន្ទប់បន្ទប់គេងយើងអញ្ចឹងណាយើងគោះនៅលំហបានន័យថាយើងលើកឡើងពីក្រោគឺយើងគោះលើលំហបែបហ្នឹងអញ្ចឹងមិនបានមិនបានន័យថាដូចជាពីវគ្គ1ណាវគ្គ2ណាគ្រូជំនាញថាតោះតែបន្ទប់បិទចិត្តចាបន្ទប់បិទចិត្តហ្នឹងការគោះនៅក្នុងបន្ទប់4ជ្រុងហ្នឹងគឺយើងគោះក្នុងខ្លួនលំហតែបើសិនជាករណីថាគេឲ្យយើងបំទុះលៀបហ្នឹងចៃដន្យឧទាហរណ៍ថាផ្ទះជើងផ្ទះជើងផ្ទះយើងបាយជើងយើងទៅធ្វើមុខផ្ទះធ្វើនៅមុខផ្ទះឲ្យយើងគោះបានលឺជាងក្នុងបន្ទប់នៅលើអត់នៅលើអត់ហ្នឹងហ្មងអញ្ចឹងនេះថាកទាញថាមពលហេងចូលផ្ទះអញ្ចឹងហេងទាំងផ្ទះហេងទាំងយើងអាហ្នឹងគឺថាមពលដែល support ទាំងផ្ទះយើងទៀតអាហ្នឹងបានដប់យើងអង្គុយនៅលើអត់ហ្នឹងអង្គុយអត់ហ្នឹងចាគោះពេនភ្នែកដាក់ពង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 មុខផ្ទះចាហ្នឹងអញ្ចឹងអត់ចប់ជើងបានតែបើយើងក្នុងបន្ទប់គឺយើងគោះនឹងលំហគោះនឹងលំហមកយើងទៅគោះលំហឲ្យយើងអង្គុយតែយើងដាក់នៅលើមុខធុងធ្វើមិនឲ្យទៅបសុចិត្តកុំលេងដាក់អញ្ចឹងវា1ម៉ោងវារយដៃគោះហើយនឹងក្រិចក៏ហើយចុះយើងដាក់ចេញមកគួរចេញបានហ្នឹងយកដាក់ហ្នឹងហ្នឹងហើយហើយបើធ្វើនេឆាជាប្រភេទធាតដីវិញគឺថ្មបើយើងទៅលេងទឹកជ្រោះតិចអីទឹកជ្រោះអីយើងទៅឃើញអាថ្មប៉ុណ្្នឹងហ្នឹងកាន់មកផ្ទះមក4 5យកទុកមកគោះពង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 អស្ចារ្យធាតដីចាតែបើធាតឈើនឹងធាតភ្លើងអានឹងស្រួលជាងគេហ្នឹងឯងកាត់អាស័យពីងពងយើងហ្នឹងប្រវែងប្រវែងហ្នឹងពីយកមកគោះប៉ក់ប៉ក់បានលឿនបានអាស័យពីងពងចាអាស័យតាមតាមណាតាមតាមចាបើសិនជាអាស័យរៀងប្រហោងក៏បានអានឹងកាន់លឺទៀតប៉ុន្តែគោះទៅខ្លាចវាបែកចាបើតាន់តាន់វាល្អគោះបើថាគោះគោះបែកអញ្ចឹងមែនករណីបែកអញ្ចឹងនាំសយអត់ទេបែកបែកទៅយើងយកថ្មីមកអូយខ្ញុំគោះថ្មបែកទៅថ្មអូបើយើងអ្នកគោះឧបករណ៍ដែលយើងគោះយើងដោបានដែរដោបានអត់ទេអូខ្ញុំស្មានតែថាទៅ stick ហ្នឹងអាអត់ទេដោបានបែកដាក់ស្វែងយកចាំពេលគោះយើងក៏ត្រូវមានសគូដែរមានសគូចាមានសគូឡើងតែរត់រោដាច់សមាធិអត់ឡើងលៀបមកម៉ោងទៅមកថ្មថ្មពីរគោះចឹងណាគោះគោះខ្ញុំតែមានមួយសគូហ្នឹងបានមកថាបាយខ្ញុំយកមួយទៅប្រគោះភ្លាមឡើងតែរត់តរោថ្មសិនអស់មកបាត់ហើយចាហ្នឹងចឹងចុះអ្នកគ្រូដោយអ្នកគ្រូអញ្ចឹងដោយកាលពេលអ្នកគ្រូនៅជាសិស្សហុងសុយនៅឡើយពេលគ្រូបរៀនពីរបៀបគោះអញ្ចឹងខ្ញុំបរៀនខ្ញុំគោះទាំងហេងទាំងសុយអ្នកគ្រូសាក់អស់ហើយសាក់អស់ហើយចឹងដល់ពេលដែលដូចខ្ញុំនិយាយចឹងថាខ្ញុំចូលចិត្ត challenge ចាគឺអីក៏ដោយខ្ញុំចូលចិត្ត challenge ណាសាវាសាបើគេថាអានឹងទឹះនឹងហេងហេងទៅគោះបានអីចឹងក៏យើងទៅគោះទៅតែបើទឹះនេះសួយសួយបានអីទៅគោះសួយទៅគោះហ៊ានដែរហ៊ានតាហ៊ាននឹងចូល ICU ចាពួកឯងដូចសាឯងខ្ញុំសាខ្ញុំពួកក៏មកគេថាឮតែឮតែគេថាអញ្ចឹងបើសិនជាកំពីនឹងសរសេរមកអញ្ចឹងគ្រូបរិញ្ញាបត្រអញ្ចឹងតើថាអានេះហេងអានេះសួយអញ្ចឹងគេទៅគោះទឹះហេងខ្ញុំទៅគោះទឹះសួយហើយរឿយហើយចាំខ្ញុំមិនសួរថាណាបានអីខ្ញុំទៅគោះទឹះសួយអត់យូរណាគោះពេលព្រឹកល្ងាចឡើងចូលពេទ្យមានបញ្ហាហ្មងចាល្ងាចឡើងចូលពេទ្យហ្មងថតអ្នកគ្រូហ៊ានអីខ្ញុំស្អីក៏ហ៊ានដែរអូយស្អីអ្នកគ្រូខ្ញុំជឿតែមុនហ្នឹងហើយដឹងមកយាយត្រៀមហើយបាត់ហើយយើងដឹងថាទឹះហ្នឹងដឹងតែទឹះចង្អៀតហើយហើយយើងសាក់លបងដល់ពេលយើងសាក់លបងគោះហើយយើងឈឺមែនឈឺមែនទៅខលទៅពេទ្យមកដល់ផ្ទះយកឡានដឹកមកចាអញ្ចឹងមិនថាបើសិនតែយើងអត់សាក់ខ្លួនឯងយើងអត់អាច
មានជំនឿចិត្តទេអញ្ចឹងដល់ពេលខ្ញុំរៀនស្អីមួយមកគឺខ្ញុំយកមកតេសខ្លួនខ្ញុំមុនខ្ញុំអត់យកអ្នកដទៃមកតេសតេសខ្លួនឯងសិនចាស្លាប់ខ្លួនឯងទៅក៏បាយប៉ះពាល់ដល់អ្នកដទៃតែមកពីអ្នកគ្រូដឹងថាអ្នកគ្រូជាមនុស្សមានបនចឹងអត់ងាយចាមកកូនសាប់ផ្សេងផ្សេងឥឡូវសួរនេះខ្ញុំសួរតាមត្រង់ហ៊ានអត់បើសិនជាដឹងថាទឹកនឹងអត់ល្អហើយគោះទៅមានបញ្ហាតើបងប្អូនទាំងអស់គ្នាហ៊ានធ្វើអញ្ចឹងអត់អាចមានហើយចង់សាកចង់សាកបាក់ចង្កេះម្ដងបាទសរុបជារួមមកសម្រាប់ប្រធានបទបាទរបស់យើងនៅក្នុងសប្ដាហ៍នេះតាក់ទងជាមួយនឹងវិធីនៃការបំផ្ទុះលៀបឲ្យហេនេះក៏មានចំណុចមួយដែលសម្រាប់បងប្អូនរបស់យើងគួរប្រុងប្រយ័ត្នដែរបើសិនជាបងប្អូនមិនយល់ច្បាស់តាក់ទងជាមួយនឹងការវាស់នៅអង្សាទឹះហេរបស់បងប្អូនទេហើយមួយទៀតបើសិនជាបងប្អូនអត់ដឹងខ្លួនឯងថាធាតុអ្វីដែលបងប្អូនត្រូវការច្បាស់លាស់សូមកុំអនុវត្តឲ្យសោះព្រោះថាអាចនឹងមានបញ្ហាដល់បងប្អូនបាទចាអរគុណមកសិនណាលីសម្រាប់ពេលវេលាដ៏មានតម្លៃចាអរគុណបងប្អូនដែលគ្រប់គ្រងកម្មវិធីរបស់យើងសង្កេតតាមវីដេអូមួយនេះនឹងមានប្រយោជន៍ខ្លាំងមែនទែនដល់បងប្អូនហើយយើងនឹងជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងណាដែរសូមអរគុណនិងសូមជួយវេលា